ានខ្ញុំឈ្មោះរឹមសរ៉ាន់មករបរធ្វើសំបកណែមនៅភូមិបងរោឃុំកន្ទ្រាំងស្រុកបសាទបាគងខេត្តសៀមរាបជារបងយើងត្រាំអង្ករត្រាំអង្ករហើយយើងយកទៅកិនកិនហើយបន្ទាប់មកយើងកូរអំបិលកូរអំបិលហើយយើងយកមកវេចនឹងនេះបងអើយចាស់ជាបន្ទាប់វេចហើយយើងហាលហាលហើយហាលដល់ពេលនេះហើយយើងលើកយកទៅហាលហាលថ្ងៃបន្ទាប់មកទៀតយើងហាលហាលថ្ងៃស្ងួតហើយយើងលើកយកមកដាក់កន្លែងម្លប់យើងបកវាបន្ទាប់ហើយយើងបករួចហើយយើងលើកយកមកដាក់ឡើងចរុកក្នុងមួយថ្ងៃវាអត់ទៀងក៏ត្រង់ថាសំខាន់ឬថ្ងៃបើសិនជាថ្ងៃអាចរៀបបានវាងាកយើងវាចបានត្រឹម3000ប៉ុន្តែបើថ្ងៃវាអត់មានយើងរត់បានត្រឹមតយ៉ាងច្រើន2000ដល់1500ទេដូចថាយើងធ្វើតាមថ្ងៃបើថ្ងៃអត់យើងអត់ធ្វើបានទេព្រោះមេភ្លីងវាខូចសំបកណែមនេះគេយកទៅធ្វើជាមូលណែមក៏បានយកទៅធ្វើជាសំបកតយក៏បានឲ្យយើងបំពងខ្លាញ់បានយើងលាបហើយគេលក់